โอเคบาดទោះជាសំឡេងរបស់សម្ដេចនាយកលោកមិនសូវជាច្បាស់សង្ឃឹមថាបងប្អូននឹងស្ដាប់សម្ដីរបស់ខ្ញុំណាខ្ញុំនឹងសង្ខេបអំពីប្រសាសន៍របស់លោកនៅវគ្គចុងក្រោយនេះវាមានអាវៈឲ្យស្បត់ទៅទៀតហ៎ឲ្យស្បត់ថាបើឯងមិនហ៊ានភ្នាល់ទេសូមឲ្យឯងងាប់ទាំងពូជទាំងម្បោអីណានោះទៀតហ៎អាហ្នឹងមួយទៅឃើញទេហើយលោកនៅតែបញ្ជាក់សង្កត់ដដែលហើយដដែលទៀតថាមិនមែនគាត់មិនចង់ឲ្យរាំងស៊ីចូលស្រុកទេណាបងប្អូនយោងតាមប្រសាសន៍របស់សម្ដេចនេះគឺលោកចង់ឲ្យចូលចូលមកដើម្បីសាក់កម្លាំងគ្នាពីព្រោះរាំងស៊ីគេអួតថាចូលមកចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោមហេតុផលគាត់ថាមានអូមិនខ្វះទេកងកម្លាំងប្រដាប់អាវុធក៏មានប្រជាពលរដ្ឋនៅក្នុងស្រុកក៏មានបងប្អូនហែហោមពីអាមេរិកពីបារាំងពីអូស្ត្រាលីក៏មានពលករនៅថៃនៅកូរ៉េនៅជប៉ុនក៏មានជាង2លានអ្នកឯណោះអូខេដូច្នេះលោករាំងស៊ីការប្រកាសទទួលយកការភ្នាល់ពីសំណាក់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននេះខ្ញុំគិតថាមានហេតុផលសមនឹងលោកអាចទទួលយកបានហើយក៏ប៉ុន្តែផ្ទុយមកវិញនៅមុនពេលដែលយើងចេញសូរនេះបាទមុនពេលដែលយើងចេញសូរនេះវាក៏ស្រាប់តែណាវាក៏ស្រាប់តែចេញមានអត្តបទមួយណារបស់រាំងស៊ីផ្សាយចេញថ្ងៃទី30ខែសីហានេះឯងតែម្ដងនេះបងប្អូនខ្ញុំចង់ឲ្យបងមើលឲ្យច្បាស់ថាតើរាំងស៊ីក្រឡិចក្រឡុចដល់កម្រិតណាឥឡូវសូមឲ្យបងប្អូនមើលសំណេររបស់រាំងស៊ីហើយខ្ញុំនឹងអានជូនបន្ថែមទៀតសម្រាប់បងប្អូនប្រិយមិត្តដែលស្ដាប់វិទ្យុបាយ័ននេះ30សីហា2019ការភ្នាល់គ្នារវាងហ៊ុនសែននិងសមរង្ស៊ីលោកហ៊ុនសែនបង្ហាញចរិតក្រឡិចក្រឡុចក្នុងការចូលរួមភ្នាល់គ្នាតាក់តងសកម្មភាពរបស់ខ្ញុំសមរង្ស៊ីទៅថ្ងៃមុខកាលពីថ្ងៃទី23ខែសីហាកន្លងទៅនេះគាត់បានយល់ព្រមធ្វើជាសាក្សីក្នុងការភ្នាល់ជាមួយស្នើដោយកូនចៅគាត់ម្នាក់ដែលបបួលដាក់លុយ1លានដុល្លារអាមេរិកខ្ញុំចង់ជម្រាបបងប្អូនថាសំណេររបស់លោកសំរង្ស៊ីឥតមានលក្ខណៈភាពប្រកបនិយមត្រង់គាត់សរសេរថាម្នាក់មិនមែនម្នាក់ទេបងប្អូនគឺចាប់ពី1លានអ្នកដែរពីព្រោះយើងបានស្រែកហើយស្រែកទៀតស្រែកហើយស្រែកទៀតថាអង្គទោកប្រៃរបស់យើងត្រូវការប្រាក់របស់ប្រជាពលរដ្ឋខ្មែរដែលយល់ព្រមចង់ប្រគល់ជូនឲ្យរាំងស៊ីគឺម្នាក់1ដុល្លារមែនតែទេអញ្ចឹងរាំងស៊ីបានសរសេរនេះគឺខុសពីការពិតខុសពីការពិតមិនមែនបុគ្គលខណ្ឌសវណ្ណតែម្នាក់ឯងអាចគ្រប់គ្រងមានសមត្ថភាពនិងលទ្ធភាពរកប្រាក់1លានដុល្លារជូនរាំងស៊ីនោះទេឥឡូវនេះយើងសូមអានបន្តស្រាប់តែថ្ងៃ30សីហានេះគាត់បបួលខ្ញុំឲ្យភ្នាល់ជាមួយគាត់ដោយបដូរលក្ខខណ្ឌទាំងស្រុងក្នុងការភ្នាល់គ្នាថ្មីនេះ
ឥឡូវកន្លែងឃ្លាកន្លែងនេះបងប្អូនជួយពិចារណារាំងស៊ីសរសេរថាវាទៅជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបបួលរាំងស៊ីភ្នាល់ទៅវិញវាខុសពីការពិតទៀតហើយអ្នកដែលបបួលអ្នកដែលបើកការភ្នាល់គឺរាំងស៊ីមែនដែរទេមិនមែននៅសុកសុកសម្ដេចនាយកលោកបបួលរាំងស៊ីភ្នាល់ទេនេះគឺជារឿងពិតណាបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសនិងក្រៅប្រទេសរាំងស៊ីនេះមហាសែនអាក្រក់ពេកហើយមិនដូចក៏សរសេរអញ្ចឹងខ្ញុំបានបញ្ជាក់ក៏ដូចជាសម្ដេចនាយកលោកក៏បានបញ្ជាក់ដែរថាលោកសំរានយុបមិញលោកអត់ដឹងថារាំងស៊ីគេបបួលលោកភ្នាល់សោះទើបតែព្រឹកឡើងលោករៀបចំខ្លួនប្រានរបស់លោកធ្វើដំណើរទៅប្រជុំគណៈរដ្ឋមន្ត្រីថ្ងៃសុក្រជាធម្មតាទើបលោកមើលឃើញថាអញរាំងស៊ីបបួលភ្នាល់អញ្ចឹងអ្នកណាជាអ្នកបបួលភ្នាល់មុនគឺរាំងស៊ីមែនដែរទេមិនមែនសម្ដេចនាយកជាអ្នកបបួលទេតែរាំងស៊ីបែរជាសរសេរថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកបបួលភ្នាល់នេះគឺជាចរិតមូលកាច់ដែលយើងមិនអាចទទួលយកបាននៅបន្តឃើញទេតែនៅក្នុងចន្លោះពេលពីថ្ងៃទី23ថ្ងៃ30សីហានេះខ្ញុំបានដាក់សំណើឲ្យគាត់មួយដែលគាត់មិនទាន់ឆ្លើយតបនៅឡើយស្អីគេដាក់ពីម្កាលពីថ្ងៃ23មកទល់ថ្ងៃ30ដាក់ពីម្កាលដែលយើងទៅតែនឹងបានឃើញយប់មិញសោះយប់ថ្ងៃទី29ទើបយើងបានឃើញឃើញទេអក្នុងសំណើនោះខ្ញុំបានសួរទៅលោកហ៊ុនសែនដែលអះអាងថាគាត់មិនជឿពីមាតុភូមិនិវត្តរបស់ខ្ញុំថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ថានៅពេលដែលខ្ញុំមកដល់ប្រទេសកម្ពុជាមែនក្នុងថ្ងៃ9វិច្ឆិកាខាងមុខនេះតើគាត់យល់ព្រមចោះចេញពីតំណែងភ្លាមមួយរំពេចឬទេចំណុចនេះនៅតែខុសទៀតខ្ញុំមិនបានឮសម្ដីឬក៏សំណេរឬក៏សំឡេងរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានពោលថាគាត់អត់ជឿលោកហ៊ុនសែនគាត់អត់ជឿលោកសាម៉ាស៊ីថាចូលទេអត់ទេមានតែសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមានតែជំរុញឲ្យអង្គពុកប្រាយរបស់យើងបន្ធូរដៃឲ្យរាំងស៊ីដើម្បីបានរាំងស៊ីហ៊ានចូលស្រុកហើយផ្ដល់យកលុយមកលៀនពីយើងទៅមែនទេអានឹងវាជារឿងពិតណាបងប្អូនណាហ្នឹងហើយសូមបន្តឃើញទេឥឡូវនេះយើងចូលដល់វគ្គនេះណារាំងស៊ីបានសរសេរនៅចំណុចឃើញទេពិសេសហើយណាខ្ញុំបានដាក់សំណើចុងក្រោយមួយនេះទៅលោកហ៊ុនសែនដូចតទៅនៅថ្ងៃ9វិច្ឆិកាឆ្នាំ2019ខាងមុខនេះបើចំនួនប្រជាពលរដ្ឋដែលនឹងមកស្វាគមន៍ខ្ញុំនៅលើទឹកដីប្រទេសកម្ពុជាដោយមិនមានការរៀបរៀងឬបំផិតបំភ័យអ្វីឡើយមានតិចជាង1លានអ្នកខ្ញុំនឹងយល់ព្រមឲ្យកម្លាំងលោកហ៊ុនសែនចាប់រូបខ្ញុំហើយខ្ញុំក៏យល់ព្រមបញ្ចប់ជីវិតនយោបាយរបស់ខ្ញុំនៅពេលជាមួយគ្នានោះដែរចំណុចនេះរាំងស៊ីថាល្ងងក៏ដូចជាថាឆ្លាតតែខ្ញុំគិតថារាំងស៊ីមានចេតនាមិនចង់ភ្នាល់ជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនច្រើនជាងហេតុអីវាមិនអាចត្រង់ណាតើរាំងស៊ីមានអំណះអំណាងអីមានតលិកោអីមានហេតុផលស្អីខ្លះ
ដែលអាចថានឹងមកឈរជើងលើទឹកដីកម្ពុជាហើយមិនឲ្យសមត្ថកិច្ចចាប់គាត់ភ្លាមភ្លាមអត់ទេបងប្អូនត្រូវពិចារណាសម្ដីរបស់រាំងស៊ីនេះគាត់ចង់និយាយថាសុំអង្វរឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកុំអាលចាប់គាត់អីយល់ដែរទេកុំអាលចាប់គាត់អីទុកឱកាសឲ្យគាត់បានប្រម៉ែប្រមូលមនុស្សឲ្យបានគ្រប់1លានអ្នកសិនដើម្បីយកធ្វើជាបន្ទុកនៃការភ្នាល់តើនេះជាចេតនាឈួតលីលាដែរទេវាមិនអាចចំណុចនេះគឺវាអត់ត្រឹមទៅតតែសោះគេរងចាំឲ្យតរាំងស៊ីឯងចូលមកបោះជំហានចូលមកលើទឹកដីកម្ពុជាបានតែមួយជំហានឬបានត្រឹមតែ1មីលីម៉ែត្រដីកម្ពុជាគេនឹងប្រើប្រាស់គ្រប់វិធីទាំងអស់ដើម្បីចាប់ខ្លួនលោកហើយទោះលោកមកតាមអាកាសទោះលោកមកតាមជើងទឹកទោះលោកមកតាមជើងគោកសមត្ថកិច្ចគេត្រូវតែចាប់លោកហើយលោកគ្មានឱកាសឈរបោះទីតាំងមានតង់មានជំរំសម្រាប់ប្រម៉ែប្រមូលប្រជាពលរដ្ឋអ្នកគ្រប់គ្រងលោកឲ្យដល់មួយលានអ្នកបានទេគ្រាន់តែចូលមកហ្នឹងគឺគេចាប់លោកបាត់ទៅហើយឃើញទេតែរាំងស៊ីឆ្លៀតប្រើប្រាស់អាប្រយោគកន្លែងនេះដើម្បីកេងចំណេញត្រង់ចំណុចនេះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនថាលោកទទួលយកអត់បានទេណាលោកទទួលយកអត់បានទេឃើញទេហើយរាំងស៊ីក៏សរសេរទៀតក៏ថាខ្ញុំខ្ជិលបង្ហាញទៀតក៏សរសេរថាតែបើចំនួនប្រជាពលរដ្ឋដែលគ្រប់គ្រងខ្ញុំកើនដល់ទៅជាង1លានអ្នកមែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវតែចុះចេញពីតំណែងឈួតទេឬអីហ៎ខ្ញុំមិនខ្វល់ថាអ្នកទៅគ្រប់គ្រងលោកឯងកុំថាឡើយ1លានឲ្យដល់2លានឬ3លានអ្នកទៅទៀតទៅចុះវាមិនមែនជាកត្តាសម្រាប់ការភ្នាល់ទេរឿងសំខាន់ថាតើលោកឯងមានកម្លាំងការពារលោកឯងឆ្កោកលោកឯងអាចឲ្យរួចពីកណ្ដាប់ដៃរបស់សមត្ថកិច្ចបានឬមួយក៏មិនបានអានោះទើបវាជារឿងបញ្ហាធំមែនដែរទេមែនដែរទេណារឿងវានៅកន្លែងនោះទើបវាជារឿងធំណាណាឥឡូវចាំមើលសំណេររបស់សម្ដេចយុនេះដើម្បីឆ្លើយតបទៅជាមួយនឹងទណ្ឌិតរាំងស៊ីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានសរសេរនៅក្នុងទំព័រសារព័ត៌មានរបស់លោកថានេះសូមទស្សនាទាំងអស់គ្នាឃើញទេសម្ដេចតេជោហ៊ុនសែនអ្នកឯងហ៊ានភ្នាល់ឬមិនហ៊ានភ្នាល់ប៉ុន្តែការចាប់ខ្លួនទណ្ឌិតសំរាំងស៊ីញាត់គុកនៅតែអនុវត្តឲ្យតែហ៊ានចូលប្រទេសកម្ពុជាភ្នំពេញថ្លែងនៅក្នុងកិច្ចសម្ភារថ្មីមួយទៀតជាមួយនឹងលោកលឹមជីវថានាយកប្រតិបត្តិអង្គភាពព័ត៌មានប្រេសញូនារសៀលថ្ងៃទី30ខែសីហាឆ្នាំ2019សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានឆ្លើយតបទៅនឹងការលើកឡើងចុងក្រោយរបស់ទណ្ឌិតសំរាំងស៊ីថាវាជាទង្វើគួរឲ្យអស់សំណើចនិងមានចេតនាចង់គេចពីការអនុវត្តច្បាប់របស់សមត្ថកិច្ចកម្ពុជាតែទោះបីអ្នកឯងហ៊ានឬមិនហ៊ានមិនសំខាន់ទេសមត្ថកិច្ចត្រៀមចាប់អ្នកឯងបញ្ចូលគុកបើហ៊ានចូលកម្ពុជាសម្ដេចហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំបានឃើញហើយការលើកឡើងផ្ទាល់របស់អ្នកឯងជាទង្វើគួរឲ្យអស់សំណើចនិងបង្ហាញចេតនាច្បាស់ក្រឡែតចង់គេចចេញពីការអនុវត្តច្បាប់របស់កម្លាំងសមត្ថកិច្ចកម្ពុជានិងជាលេសមួយមិនត្រឡប់មកកម្ពុជាដូច្នេះខ្ញុំសូមបញ្ជាក់ច្បាស់ច្បាស់ឡើងវិញថាកម្លាំងសមត្ថកិច្ចនឹងចាប់អ្នកឯងញាត់គុកតាមដីកាតុលាការ
ក្នុងរយៈពេល24ម៉ោងបើក្លាហានហ៊ានចូលប្រទេសកម្ពុជាបើចាប់មិនបានទេខ្ញុំសុខចិត្តចុះចេញពីតំណែងអ្នកឯងគ្រាន់តែឆ្លើយថាហ៊ានឬមួយក៏មិនហ៊ានសម្ដេចនាយករដ្ឋមន្ត្រីបានបញ្ជាក់បន្តថាប៉ុន្តែទោះបីអ្នកឯងហ៊ានឬមិនហ៊ានមិនសំខាន់ទេកម្លាំងសមត្ថកិច្ចបានត្រៀមរៀបចំដើម្បីចាប់អ្នកឯងបញ្ចូលគុកប្រសិនបើអ្នកឯងហ៊ានចូលកម្ពុជាហើយមិនចាំបាច់ត្រូវការសងលើតម្លៃនៃការភ្នាល់ណានោះទេនេះគឺជាសារឆ្លើយតបមួយដ៏ថ្មីស្រឡាំងមុនពេលយើងចេញរាយសូនេះប្រហែលជាកន្លះម៉ោងអញ្ចឹងបងប្អូនអាចទទួលបានហើយថាសរុបសេចក្តីទៅសរុបសេចក្តីទៅអ្វីដែលយើងបានរៀបរាប់តាំងពីក្បាលទីរហូតមកដល់ពេលនេះម៉ោងនេះគឺរាំងស៊ីមិនហ៊ានភ្នាល់ជាមួយនឹងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនឡើយកុំថាឡើយទៅភ្នាល់ជាមួយនឹងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនសូម្បីតែរាំងស៊ីក៏មិនហ៊ានភ្នាល់ជាមួយនឹងអង្គប្រុសប្រាជ្ញយើងដែលជាសម្ដេចនៃមហាជនផងតើមានទម្ងន់ឯណាអាចទៅហ៊ានភ្នាល់ជាមួយនឹងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននោះខ្ញុំរៀបរាប់ពយល់ប៉ុណ្ណឹងបងប្អូនអាចយល់អំពីទឹកចិត្តដ៏កំសាករបស់រាំងស៊ីហើយឬនៅយល់ហើយនៅខ្ញុំពយល់ប៉ុណ្ណឹងអញ្ចឹងបានសេចក្តីថាម៉េចបានសេចក្តីថារាំងស៊ីត្រូវអស់ក្បាច់រាំងស៊ីត្រូវចប់សពគ្រប់ត្រឹមវេលានេះហើយហើយយើងសង្ឃឹមថាវេទិកាភ្នាល់នេះនឹងត្រូវបញ្ចប់ពីព្រោះអត់មានកន្លែងតស្លៃនេះទៀតទេអស់ហើយអស់ហើយអានេះការរំពឹងទុករបស់អង្គប្រុសប្រាជ្ញយើងគិតថាអស់ហ៎អស់រាំងស៊ីចេញមកក្បាច់នេះគឺថាកលុងទុំបៀងគឺជាសម្រាមនៃអ្នកនយោបាយទេភាសាអស់នេះចប់ហើយខ្ញុំមិននឹកស្មានថាអាមសៀរាំងស៊ីនេះអន់នយោបាយដល់កម្រិតនេះហេតុអីហេតុអីបានជាយើងពោលដូច្នោះខ្ញុំចង់ជម្រាបបងប្អូនប្រជាពលរដ្ឋខ្មែរទាំងនៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាបងប្អូនដែលនៅកំពុងតែផ្ទៀងស្ដាប់តាមបច្ចុប្បន្នសូមជ្រាបដូចតទៅតាមការពិតយោងតាមសម្ដីរបស់រាំងស៊ីរាំងស៊ីអត់មានត្រូវខ្លាចការភ្នាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះទេហេតុអីបងប្អូនសូមគិតពិចារណាគ្រប់ម៉ាត់គ្រប់ប្រយោគគ្រប់បទអត្ថាធិប្បាយរបស់រាំងស៊ីនៅទីណាក៏ដោយយើងតែងតែឮដដែលថាម៉េចថាលោករាំងស៊ីឯងនេះមានសមត្ថភាពពេញលេញចូលមកម្ដងនេះគឺចូលមកចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនយកទៅប្រន់ទាទុកឲ្យតុលាការកាត់ទុកលោកសំរងស៊ីដដែលបានអះអាងថាលោកមានកម្លាំងមហាសាលគឺប្រជាពលរដ្ឋខ្មែរហែហោមការពារលោកឯងដល់ទៅជាង2លានអ្នកឯណោះរួមទាំងកម្លាំងកងកម្លាំងប្រដាប់អាវុធក៏លោកឯងបានពោលដែរថានៅមានកងកម្លាំងប្រដាប់អាវុធមួយចំនួនស្ម័គ្រតាមបម្រើចលនាតស៊ូរបស់លោកឯងឃើញទេដូច្នេះសំរងស៊ីដាច់ខាតត្រូវតែហ៊ានភ្នាល់ត្រូវតែហ៊ានភ្នាល់ខ្ញុំជឿថាបើសិនជាខ្ញុំប្រើពាក្យបើសិនជាពិតដូចអ្វីដែលលោករងស៊ីប្រកាស
ខាងដើមមែនការភ្នាល់របស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនប្រថុយប្រឋានពេកហើយហេតុអីបងប្អូនណាមនុស្សមួយលានអ្នកពីរលានអ្នករួមទាំងមានកងទ័ពកងកម្លាំងប្រដាប់អាវុធបាច់ចំនួនទៀតទៅឈោពាំងចាំការពាររាំងស៊ីវាមិនមែនជារឿងងាយស្រួលទេក្នុងការចូលទៅចាប់ខ្លួនរាំងស៊ីដោយគ្រាន់តែប្រើធរៈវេលា24ម៉ោងវាជារឿងមួយប្រថុយប្រឋានពេកហើយឃើញទេអត់ប្រកបទេណារាំងស៊ីបើសិនតែរាំងស៊ីឯងមានគេការពារច្រើនម្លឹងពេកខ្ញុំថាគួរតែរាំងស៊ីឯងត្រូវតែភ្នាល់ជាមួយនឹងសម្ដេចយុគមែនដែរទេអានឹងនិយាយអំពីអវ័យយើងនិយាយផ្អែកទៅតាមអវ័យដែលរាំងស៊ីបានពោលទេយើងនិយាយនេះគឺយោងទៅតាមអវ័យដែលរាំងស៊ីបានប្រកាសឡើងអវ័យដែលរាំងស៊ីបានអះអាងឡើងមែនដែរទេរឿងអីត្រូវមកខ្លាចបើសិនជាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនហ៊ានប្រើប្រាស់កងកម្លាំងប្រដាប់អាវុធទៅកំទេចរណាំងការពារប្រជាពលរដ្ឋដល់កម្រិតខ្នាតលានអ្នកខ្ញុំគិតថាទៅមិនរួចសម្ដេចនាយកលោកមិនអាចធ្វើទង្វើបែបនេះបានទេជឿអញ្ចឹងដែរអត់បានទេប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកក៏អត់គ្រប់គ្រងការបង្ក្រាបដល់កម្រិតមនុស្សវល់លានអ្នកបងប្អូនច្រើនណាស់ណាយីបងប្អូនគ្រាន់តែ start អូឡាំពិកយើងណា50,000អ្នកគឺថាចង់ផ្អៀងភ្នំពេញបាត់ទៅហើយ50,000អ្នកទេហូចចាក់ដល់ទៅ1,000,000 2,000,000អ្នកសួរថាតើកម្លាំងសមត្ថកិច្ចរបស់សម្ដេចនាយកនេះអាចលើកដៃទៅបំផ្លាញជីវិតបងប្អូនទាំងអស់គ្នានោះបានឬអត់តើអត់បានឃើញអានេះយើងនិយាយឲ្យការពិតយើងមិនមែននិយាយនេះគឺមើលស្រាលកម្លាំងសមត្ថកិច្ចរបស់រដ្ឋាភិបាលមិនមែនទេខ្ញុំនិយាយថាបើសិនជាមានកម្លាំងចោមរោមការពីអាមសៀរាំងស៊ីឯងដូចអ្វីដែលឯងអះអាងគឺឯងត្រូវតែឈ្នះហើយសម្ដេចនាយកចាប់មិនបានទេ24ម៉ោងខ្ញុំជឿអញ្ចឹងតែផ្ទុយមកវិញសម្ដេចនាយកហ៊ានបើកការភ្នាល់ចង់ចម្រិចនេះគឺដោយសារសម្ដេចនាយកគិតថាលោកឯងនេះគ្មានអ្នកណាទៅការពារលោកឯងទេរឿងពិតនៅកន្លែងនេះបងប្អូនស្ដាប់តន់ដែរទេអ្នកដឹកនាំប្រទេសដ៏ឆ្លាតវៃមួយរូបនេះក៏គិតឃើញមិនខុសពីពួកយើងដែរយើងបានធ្វើការសន្ទោសស្ទាបស្ទងរួចស្រេចអស់ហើយថាគ្មានពលរដ្ឋខ្មែរឯណាវល់លានអ្នកស្ម័គ្រស្លាប់ចំនួនរាំងស៊ីឡើយតែបើមានត្រឹម100 200អ្នក4 500អ្នកអូខេខ្ញុំជឿមែនអត់យើងនិយាយអយុត្តិធម៌បើត្រឹម4 500អ្នកខ្ញុំជឿអញ្ចឹងបងប្អូនគិតបើត្រឹម4 500អ្នកស៊ីផុយឬតាហ៊ូយ៉ាងបងប្អូនស៊ីផុយឬតាហ៊ូយ៉ាងអានហ្នឹងគេអ្នកនយោបាយជាន់ខ្ពស់គេមើលឃើញវែងឆ្ងាយអញ្ចឹងរាំងស៊ីខ្លួនឯងទេដែលដឹងគាត់ក៏ដឹងខ្លួនឯងដែរថាគាត់គ្មានអ្នកណាវល់លៀនអ្នកឯណាទៅហែហោមគាត់ទេមានតែរាំងស៊ីទេដែលដឹងថារាំងស៊ីជាអ្នកណាពួកយើងទាំងអស់គ្នាមិនគួរគាត់បីចេះជាងរាំងស៊ីទេគ្មានអស់លោកសកម្មជនឯងទាំងឡាយទាំងពួងណាមកចេះជាងរាំងស៊ីទេរាំងស៊ីទៅដឹងខ្លួនរាំងស៊ីថាមិនហ៊ានភ្នាល់ជាមួយនឹងសម្ដេចនាយកទេចាប់ខ្លួនក្នុងអំឡុងធរៈវេលា24ម៉ោងគឺជាពេលវេលាដ៏ខ្លីណាស់
ខ្លីណាស់បងប្អូនខ្លីណាស់មែនទេមិនប្រកាសថាចាប់បានទេបើសិនជាមានពលរដ្ឋទៅគ្រប់គ្រងលោកយ៉ាងស៊ីឯងភ្លុកទឹកភ្លុកដីដល់កម្រិតខ្នាតលានអ្នកមែនណានិយាយទៅឲ្យវាច្បាស់លាស់អញ្ចឹងណាឃើញទេអូខេខ្ញុំពេលនេះខ្ញុំសុំពេលប្រហែលជាតាមការពិតខ្ញុំចង់និយាយរឿងណាទុករឿងនឹងបន្តិចទៅចោះណាឥឡូវនេះវាមានវាផ្អើលក្នុងការភ្នាល់នេះគឺថាបណ្ដាញព័ត៌មានគ្រប់គ្នាទាំងអស់គឺថាគេចាប់អារម្មណ៍បញ្ហាហ្នឹងណាយើងមានព័ត៌មានរបស់វិទ្យុបារាំងមួយក៏ផ្សាយរឿងនេះដែរតែគ្នាព័ត៌មានគ្នាអត់ទាន់អង្គប្រភេទយើងទេពីព្រោះព័ត៌មានរបស់រែងនៃវិទ្យុបារាំងហ្នឹងគ្នាផ្សាយតែម៉ោង1រសៀលនេះហើយយើងអាប់ដេតទាន់ពេលវេលាយើងតាមទាន់ពេលវេលានៃការភ្នាល់នេះពីព្រោះយើងផ្សាយម៉ោង6កន្លះអាយ៉ាឥឡូវសូមស្ដាប់ណានេះអេស៊ីយើងសូមផ្ដាំព័ត៌មានជាតិប្រចាំថ្ងៃនេះដោយនិយាយពីលោកហ៊ុនសែននិងលោកសំរៀងស៊ីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី30ខែមេសានេះបានប្រកាសទទួលយកការភ្នាល់ជាមួយលោកសំរៀងស៊ីជុំវិញដំណើរមាតុភូមិនិវត្តន៍របស់លោកសំរៀងស៊ីនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះប៉ុន្តែភាគីទាំងពីរហាក់មិនត្រូវរើគ្នាលើលក្ខខណ្ឌនៃការភ្នាល់នេះនៅឡើយទេលំអិតបន្ថែមដោយវ៉ាសនាតាមរយៈបទសម្ភាសន៍ពិសេសជាមួយនឹងបណ្ដាញសារព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជា Fresh News កាលពីព្រឹកថ្ងៃទី30ខែសីហានេះប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានទទួលជួបប្រំភ្នាល់ជាមួយនឹងលោកសមរង្ស៊ីប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់លក្ខខណ្ឌផ្សេងពីលោកសមរង្ស៊ីបើតាមកិច្ចសម្ភាសន៍នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ថាលោកជួបប្រំទទួលការភ្នាល់ជាមួយលោកសមរង្ស៊ីប្រសិនបើលោកសមរង្ស៊ីជាប់ទឹកដីខ្មែរនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ហើយបើលោកចាប់លោកសមរង្ស៊ីមិនបាននៅក្នុងយ៉ាពេបណែការធ្វើអត្ថាធិប្បាយព័ត៌មានរបស់វិទ្យុបារាំងគេនិយាយត្រឹមត្រូវរបស់គេឃើញទេគេថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមទទួលការភ្នាល់ការបបួលភ្នាល់របស់លោករាំងស៊ីឃើញទេឃើញគេនិយាយត្រូវទេឃើញគេផ្សាយត្រូវទេមែនទៅអាមសៀរាំងស៊ីថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកបបួលគាត់ភ្នាល់វាមិនមែនទេគឺសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនយល់ព្រមងក់ក្បាលទទួលយកការបបួលភ្នាល់របស់អាមសៀរាំងស៊ីអានឹងបានគេផ្សាយត្រឹមត្រូវរបស់គេអានេះវាច្បាស់លាស់ចឹងស្ដាប់បន្ត24ម៉ោងលោកនឹងសុកចិត្តចុះចេញពីតំណែងផ្ទុយទៅវិញប្រសិនបើលោកសំរង្ស៊ីមិនក្លាហានហ៊ានចូលមកកម្ពុជាវិញទេនោះលោកសំរង្ស៊ីនឹងត្រូវបញ្ចប់ជីវិតនយោបាយនិងរំលាយអង្គការចាត់តាំងដែលលោកសំរង្ស៊ីបានបង្កើតឡើងតើលោកសំរង្ស៊ីហ៊ានឬមិនហ៊ានចំពោះការភ្នាល់នេះនេះគឺជាសំណួររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបន្ថែមថាប្រសិនបើអ្នកណាម្នាក់មិនគោរពលើការសន្យានៃការភ្នាល់នេះលោកនាយករដ្ឋមន្ត្រីសូមឲ្យវត្ថុស័ក្តិសិទ្ធិលើលោកផ្ដាច់ជីវិតអ្នកដែលមិនរូបតាមការសន្យានិងក្រុមគ្រួសារទាំងពូជតែម្ដងចំពោះការភ្នាល់នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើសុំឲ្យប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសធ្វើជាសាក្សីគូជំនិតជួនថាការឆ្លើយឆ្លងគ្នារវាងប្រមុខបកកណ្ដាលអំណាចនិងប្រមុខអតីតគណៈបកប្រឆាំងលោកសំរង្ស៊ីនេះគឺផ្ដើមចេញពីការភ្នាល់របស់ក្រុមសមាជិកអង្គប្រុសប្រាជរបស់លោកខាន់សូវាន់ដែលជាអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចកាលពីពេលថ្មីថ្មីនេះដោយបានដាក់តម្លៃ1លានដុល្លារប្រសិនបើលោកសំរង្ស៊ីហ៊ានចូលស្រុកតាមការប្រកាសនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខការភ្នាល់នោះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលយល់ព្រមធ្វើជាសាក្សីផងក៏ប៉ុន្តែសម្រាប់លោកសំរង្ស៊ីវិញហាក់ពុំសូវឲ្យតម្លៃទៅលើការភ្នាល់ជាប្រណីតិតាមរយៈទំព័រ comment របស់ខ្លួនលោកសំរង្ស៊ីបានសរសេរថាបើយើងគោរពប្រទេសជាតិរបស់យើងមែនយើងមិនត្រូវភ្នាល់គ្នាដោយដាក់លុយទេតាក់ទងអនាគតប្រទេសជាតិរបស់យើងយើងជាអ្នកនយោបាយមិនមែនជាអ្នកលេងល្បែងស៊ីសងទេតែលោកអាចទទួលជោគក្នុងការភ្នាល់គ្នាបែបនេះថាបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនជឿថាលោកនឹងវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញមែននៅថ្ងៃទី9ខែវិច្ឆិកាខាងមុខនេះទេតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយល់ព្រមចុះចេញពីដំណែងភ្លាមមួយរំពេចទេនៅពេលដែលលោកមកជន់ទឹកដីប្រទេសកម្ពុជានៅថ្ងៃទី9វិច្ឆិកាឆ្នាំ2019ខាងមុខនេះ
បើតាមទំព័រ Facebook របស់លោកសាមរង្ស៊ីលោកបានស្នើឲ្យប្រទេសចិនធ្វើជាសាក្សីនៅក្នុងការភ្នាក់គ្នានេះ ជាណាក៏ដោយលោកកឹមភៀប្រធានវិជាស្ថានទំនាក់ទំនងអន្តរជាតិនៃរដ្ឋសភាកម្ពុជាបានចាត់ទុកថានេះគឺជាការភ្នាល់គ្នារដ្ឋធម្មនុញ្ញប៉ុន្តែលោកបានថ្លែងថាបញ្ហានៅត្រង់ថាលក្ខខណ្ឌនៃការភ្នាល់ហាក់ដូចជាមិនទាន់ត្រូវរើគ្នាទេដូច្នេះដើម្បីអាចដំណើរការភ្នាល់នេះបានចាំបាច់អ្នកនយោបាយទាំងពីរត្រូវនិយាយគ្នាឲ្យត្រូវរើគ្នាពីលក្ខខណ្ឌនៃការភ្នាល់នេះជាមុនសិនអូខេឥឡូវនេះលក្ខខណ្ឌនៃការភ្នាល់
biếp cả lẹng bẹng. Sắp tốt đại tế. Sliếc khăn ông ở căn đi, dừng. Xong mà chia sẻ khăn và chụ bài dọn bằng tách. Khi em xong bằng to rồi hốt, tập hai chị ách đo mong phần bốn tay mà đòn. Hấy, cho lòng phát mong phần bốn nâng chỗ này tì bạp bà thoa tay mà đòn thơ. Bà. Đại sao tại bà thiên tập bọt ni, vì miên xả rạ xong khăn. Dương chóng chạy rùm lê. Nơi tu sở nạ vì say mùi. Cái hơi thật tu sở nạ. Nơi dụ bài mùi. Ông phục phải dương nâng tay. Tại xâm lân mơ khơi nhỏ vấy đại vía. Cọp bấy cú cát. Rư mình cú cát. Nia bê là nạ cột. Nơi dụ bài dục mai bây giờ mày. Dương tạm. Dương tam sẽ than đập hiệp nội dụ bái đò sen là o mớ, đò sen chúc chật. Khân nông là dạng cao và hai chiếc cả lắc hai đi. Đài là nôm át, nôm phương là sao ông phục ra dương. Cứ ông phục ra dương đi bớt, bớt tùm bò phân nọt. Chỉ mùi nâng àm xưa ràng xì. Rồi hốt đó từ áo đó xâm đạch dương ra bằng trái lục chốc mà thôi chỉ xả xấy. Từ cất hết nôn phân năng đi. Là bác là bác mà tôi nề tí trong cài. Ok. Bác ta mù là than sẽ phép cá bài đi. Trong trong chìm riêng chun bóng ôn. Đại miên nâng nề cá bà chẳng. Chị bị xe. Cứ bóng ôn đại nơi khăn ông sọc. Bóng tiền bóng ôn đại nơi cây bà tế. Trong chun chia dụ bó vì xe mùi. Đau từ trọng đó là bộ cầm sọc kha này dùng. Bởi tiền bộ xăm ràng xì thì dùng mùi chùm nôn để bán đọc luôn thói chanh về ràng xì. Xôm chứ riếp đôi tỏ từ. Bọn bộ ôn tầm ọc này sắp tài miên chất trong thơ ca và chẳng sắt tay chỉnh trong chất trong ban ca phạp đô sẽ kỳ nục nẹ khla sắt tay chỉnh trong chất trong ban tuôn để tì nâng đồng này khla khla nơi khăn ông chúa rật tha bị bà xôm snap ca bình dân rồi bỏ dường khi ông bà kích tờ hai thả lõ có tờ thù dỗ bà kích thả viên mình lõ tốt chào chọc. Thơ chỉ nét là dụ bài. Trong bà lộ lên chỉ môi nâng là dụ bài. Bên đi, tóc là bài là dụ bài. Đó cả lại là o lên hỏi. Thơ chỉ mà nụ nạ bọn bà ôn. Trời chê cắt đắp ảo cả. Nâng chê pra ảo cả. Bọn bà ôn không biến sở mắt tập hiếp. Bọn co ảo cả tê. Tại ông tố prai. Rùm tiền xâm đạch nhìn dụ. Miên xâm mắt tập hiệp. Ai bọn co ảo cả. Sao phải tốt hả? Rùm khán bọn ôn khẩm bánh tha. Bọn co ảo cả. Cứ chỉ nhắc bọn cao ít bất tử ca này lần. Bất tử ca phân lý. Làm bây ai răng xí chôn ảnh tiệm. Nó vô bài mùi. Chỗ là bách thì vô bài môi ràng xin là ngông nà. Ai lời đi ràng xin thật lẽ hơi, thật lẽ chỗ không là ẩn lông thì vô bài môi đã đăng luôn thế. Chóc bài ràng xin. Bằng co ảo cả. Bọn bà ôn khám miên sẽ mặt tập hiệp tê. Tại bọn bà ôn có bây từ chết cắt đắp ảo cả. Cắt đắp ảo cả khám nông bên đi. Ở chốt trong đại. Hai trời chết pra ảo cá ni. Đàm bây chiên tờ rốt. Phải giáo dựa bọn bọn bọn.
đầm bay chiên từ đó à vậy để bằng ôn chẳng bàn cô bầm non là bọc bằng ôn vì ai đang sầm rách nơi pê để bằng ôn chết prau pra ao cả đi dạng mày xông sẽ đập à vậy để dương chắp ở trong chẳng bàn cứ dương trong ai bom ôn pro mai pro mô cầm lăng kia hai chữ rư mê đập nọ mùi prom tiếng cả nát cam mà cả mùi crom nà nô đỏ chữ vậy hai chân sẽ cái đây praka tu chia praka không sốc đây tu chia praka bị cái sốc đây chỉ bị xe khi ông xong đau trăng từ chấm buộc côn sậy lục cấm sọc hà cứ cấm mà nô bị chia mỗi sậy ao cá này chia ao cá lọ rồi bắt mỗi sậy hai trâu tai sầm rách chết đách khát đá chèn pi chỉ bất nhiêu bay rồi bỏ rang si tới bắt cá chụp lời cá ឲ្យ មហា ជន បាន ដឹង ឲ្យ ពិភព លោក បាន ដឹង ពេល ព្រោះ ពេល នេះ ពួក ក្មួយ ស្រី ពួក កម្ម សខា និយម ទាំង ឡាយ និង អ្នក ដែល អស់ សង្ឃឹម ជាមួយ នឹង សំ ទាំង ស៊ី ទៅ ហើយ សូម រូប រួម គ្នា ឡើង សូម រូប រួម គ្នា ឡើង ពេល ណា ដែល បង ប្អូន ប្រកាស តត់ ចោល បុគ្គល សំ ទាំង ស៊ី ជា ផ្លូវ ការ ពេល នោះ លំហ lum ho nội yêu bài chợ thuyền nội yêu bài này là tiếp chiến tập tài rồi bắt tay dương cứ bàn bạc chun bằng ôn du ai đã du hai ai chia pi xe bằng ôn đại nơi nông chẳng cao mà rơi ra phòng bay nè chắc bắt bạn bạc chầm ho chun bằng ôn ở tờ hai rút ra rút ra rút ra mà tôi về đi có ắt cái ắt toàn bắt nã chỗ năng an toàn bắt đê mệt ớt nơi lời tì nhóm nơi chọn trăm ban á sầm đất như vô ra bàn tay Hun Sen lục ban sậy tăng pì du mà hỏi sậy tăng pì cái nặng bạc sầm cô chết nô rồi liêm pleem pleem mình rầm lông ban mình đo bảo mang khai phong bong bồn lục ban sậy thả dọc lọ công tần tân rung trăm xong cua cả nặng bạc CNRP nó to từ tiệt ấy dốc lọ có bầy nôm khí bằng cách cả nặng bạc thầm mây mà cho rùm bọc nào nâng kỳ tư nè lúc này dây tăng bị môn bọc nào mà bọn bầm bồn rồi à bì bọn đọc bầm bầy nó mà lên người ta bọn bồn hồi bánh xong mà chia sẻ cho lòng bì bọn đọc bầm bầy trong trăm ban đại tỷ ai lấy ni đào pê là đào pê là vi liên ni cứ là o chỉ tin một phần ta bom pol trơ nơi nhờ sẽ cái đây sằng khâm rồi bom pol lơ bọc cô lang si ni to từ tiết dòng bạch tử ai lấy ni lang si o các bạch lô này mà đom ni các bạch lô là ngay đó này thay ni vi liên ni cứ lang si chọc mà phnol có chọc mình phnol có chọc vô đại tế bằng ôn khiêm xong bằng vò rốt rôm khí này hay bà chung khí này tọc mùn bà bốn khí này bị chá ra nà lứa à vây đại khiêm đo chú nè vô tự kịch tại tao chấm miên chết tà nà ấy à vật bà con ăn phô prai là bà dương chẳng đắc tươn ở bằng ôn đau chân về răng xì, đau chân về răng xì, pê đa đại bom ổn và cá đau chân về răng xì hỏi ao cá bom ổn, giang hỏi nào bom ổn á, và cá cái nắp bắp thay vậy, hỏi nè na đại chọp tô chọp pê ấy, côn thô ấy giang na giang na vừa lịch khách, dễ thoáng á, vừa lịch khách cướp chun tới sân bay vô làm tay Hun Sen, xong rồi luôn. Lực lên tô và mang nè để chộp ở đây nghe cái hơi tha sao cầm là bỏ tờ lá ca hỏi chứ nè anh ấy không dễ hướng nè để chộp sao cầm tờ lá ca mà chừng đuối đó
đứa chìm mình đọc đọc nhẹ đi nè ao ít tài dồi prom đào tranh về đàng gì nè trong này dây mà nói tiếp á ao ít tài dồi prom đào tranh về đàng gì bom pháo đường biển nát cốt lõm dốt đại thì chấp làm kịch cả đi từ nè ai sẽ lấy phép robot lục cam sặc hà khi ông kết thảo Sôm túc ai phê và lia trên nét xâm rách thật chọc. Rương phanh hà sẽ rây phép rồi bác cầm sạc hà. Khi ông bán thì dễ tăng bị đàm ti thạc. Cái đây đi cứ chỉ cái đây ăn tầm rầy. Sẽ rây phép rồi bác cầm sạc hà. Mình mến sẽ thất là lỡ đáy bóng phá ôn thi. Cứ sẽ thất là lỡ đáy rồi bác giả rách ẩm rách ở nó. Dốt đại tiền. Sam khăn dừng rung chăn mơ lý ạ cắp ạ kê rì gia rô bó sạch thạ ạ ạch ạ kê rà tụ thăm mây xa rát ẩm rịch. Đài nâng chôn mô bằng bênh ca nghi nơi tì cân phòng bênh nếp bê khẳng mộc. Ta sạch thang tụt ẩm rịch thăm mây đi ạ chlôi nâng sầm nùa rô bó sầm đách nhìn dưỡng ra bằng tay hôn sen ban đài tiền. Bà sân chìa Thầy tốt ẩm rịch. Ai chơi nâng xâm nùa rô bó. Xâm đạch nhìn vô rầm tay hôn xa anh thả. Tao xâm đây rô bó cầm xa khá. Có họ. Rưu mùi cầm mình có họ. Nục. Cái đây ăn đầm rây đúc. Và hai chị ai. Nghe nâng chân. Đạp toàn đại tiền. Chân xâm túc ở rưỡng bánh nhà há. Xâm nồm bó ấy đọc lên cầm xa khá. Xây nâng xâm lại xa tục. Mà đồng. Hai bằng phía cháu nơi cả nạp bác sĩ ảnh phí. Nâng bằng phía cháu bốc côn rạng xì. Ní cứ chia bầm non là ổ rồi bỏ ăn trô bạc dưỡng. Nơi nề tí trong cõi ní. Các nhóm xong dưỡng miền dưỡng miền video mùi